ពោលថាភ្នក់ភ្លើងទាំងបីកូនណាយកូនស្រីពុកផ្ដាំកូនហើយពាក្យចាំងពោលថាភ្នក់ភ្លើងទាំងបីកូនណាយកូនស្រីពុកផ្ដាំកូនហើយភ្នក់ភ្លើងទី1គឺកូននឹងហើយ កូនមិនត្រូវឡើយនាំចេញទៅក្រៅភ្នក់ភ្លើងទី1គឺកូននឹងហើយ កូនមិនត្រូវឡើយនាំចេញទៅក្រៅ។